រដ្ឋមន្ត្រីក្រសួងកសិកម្មបានព្រមានចាត់វិធានការទៅតាមផ្លូវច្បាប់ចំពោះមន្ត្រីដែលយកតម្លៃសេវាសាធារណៈលើសច្បាប់កំណត់រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅក្នុងពិធីបូកសរុបលទ្ធផលការងារនៃការអនុវត្តកម្មវិធីនយោបាយចតកោនដំណាក់កាលទី3របស់ក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងប្រចាំឆមាសទី1ឯសាលាខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2015ថ្មីនេះបានធ្វើការព្រមានធ្ងន់ថានឹងចាត់វិធានការទៅលើមន្ត្រីណាដែលយកកម្រៃសេវាសាធារណៈលើសច្បាប់កំណត់អាដាមអុករ៉ាប៊ុនបានថ្លែងថាតាកតងទៅនឹងការយកតម្លៃសេវាសាធារណៈលើសការកំណត់ដែលប្រជាពលរដ្ឋក្នុងស្រុកកំពង់លែងបានលើកឡើងនៅក្នុងវេទិកាសាធារណៈកន្លងទៅក្រុមការងារចុះមូលដ្ឋានមិនគួរបកស្រាយជូនប្រជាពលរដ្ឋឲ្យរួចតែខ្លួននោះទេអាដាមបានបន្តថាក្រុមការងារចុះមូលដ្ឋាននិងសមាជិកពាក់ព័ន្ធគួរតែស្រាវជ្រាវរកមន្ត្រីពាក់ព័ន្ធខាងលើឲ្យឃើញហើយចាត់វិធានការណែនាំអប់រំធ្វើកិច្ចសន្យាបញ្ឈប់កុំថាតែមាត់ហើយបើគេមិនកែខ្លួនត្រូវដាក់ទោសទណ្ឌឬចោទប្រកាន់ប្តឹងទៅកាន់តុលាការតាមផ្លូវច្បាប់បន្ទាប់មកត្រូវបកស្រាយរឿងទាំងអស់នោះឲ្យប្រជាពលរដ្ឋបានដឹងឮវិញដើម្បីឲ្យប្រជាពលរដ្ឋស្ងប់ចិត្តគាំទ្រគោលនយោបាយរបស់រាជរដ្ឋាភិបាលនិងមានជំនឿជឿជាក់លើក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានដែលបង្កើតឡើងដោយប្រមុខរាជរដ្ឋាភិបាលនៅក្នុងរបាយការណ៍បូកសរុបត្រួតពិនិត្យលទ្ធផលនៃការអនុវត្តកម្មវិធីនយោបាយយុទ្ធសាស្ត្រចតកោនដំណាក់កាលទី3របស់ក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងប្រចាំឆមាសទី1អាដាមឈួរច័ន្ទឌឿនអភិបាលខេត្តកំពង់ឆ្នាំងបានលើកឡើងថានៅក្នុងវេទិកាសាធារណៈកន្លងទៅប្រជាពលរដ្ឋក្នុងស្រុកកំពង់លែងបានលើកសំណួរថាតម្លៃចំឡងសម្បត្តិកំណើតក្នុងវិក័យប័ត្រយកត្រឹមតែ5000រៀលប៉ុណ្ណោះហេតុអ្វីបានជាមន្ត្រីអត្រានុកូលដ្ឋានស្រុកយកដល់ទៅ6000រៀលតម្លៃធ្វើអត្តសញ្ញាណប័ណ្ណក្នុងវិក័យប័ត្រកំណត់យកត្រឹមតែ10000រៀលហេតុអ្វីបានជានគរបាលយកដល់ទៅ12000រៀលទៅ15000រៀលការធ្វើច្បាប់អាពាហ៍ពិពាហ៍ប្រជាពលរដ្ឋមានចម្ងល់ថាហេតុអ្វីយកសេវាដល់ទៅ97000រៀលចំណែកឯនៅក្នុងរបាយការណ៍របស់លោកស៊ុំសុជាតិស្នងការរងនគរបាលខេត្តកំពង់ឆ្នាំងក៏បានថ្លែងបំភ្លឺផងដែរថាការធ្វើអត្តសញ្ញាណប័ណ្ណគឺមានតម្លៃ10000រៀលហើយចំពោះអ្នកដែលយកហួសពីតម្លៃនេះត្រូវតែទទួលទោសទៅតាមផ្លូវច្បាប់រីឯការចម្លងសម្បត្តិកំណើតនៅក្នុងរបាយការណ៍របស់លោកអភិបាលស្រុកកំពង់លែងបានបំភ្លឺថាគឺយកត្រឹមតែ5000រៀលបូកនឹងថ្លៃតែម200រៀលប៉ុណ្ណោះបើមន្ត្រីអត្រានុកូលដ្ឋាននៅសាលាស្រុកយកលើស្រុកនឹងចាត់វិធានការដែលលោកជេញញ៉ាន់អភិបាលរងខេត្តបានបញ្ជាក់នៅក្នុងរបាយការណ៍នោះផងដែរថាបញ្ហាតម្លៃសេវាសាធារណៈទាំងនេះគឺអនុវត្តតាមប្រកាសអន្តរក្រសួងរវាងក្រសួងសេដ្ឋកិច្ចនិងក្រសួងមហាផ្ទៃហើយតម្លៃសេវានេះក៏មានបတ်នៅតាមសាលាឃុំនីមួយៗផងដែរបើតាមក្រមការងាររកឃើញថាសាលាឃុំយកលើសពីនេះត្រូវតែរាយការណ៍ជូនដល់រដ្ឋបាលខេត្តចាត់ការទៅតាមផ្លូវច្បាប់